ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាក្តៅក្តៅម៉ៃសកុនចេញមកទៅ មើលត្រៃឡឺដូចហំមើលអឹមវីពេញចំហាវហាវហាវវល់មុខណាស់ចំណាយលើស្អីខ្លះអឹមវីអញ្ចឹងចំណាយ 600 រៀលរៀលដល់ 15,000 ដុល្លារតួម៉ាដំបងស្វាសោះខំតែជឿមើលអឹមវីអត់យល់ទេពូស្មានតែតួ 102 ปีร้อยเนี่ยถ้าจำนายจรานตามปัดตูงตูงอวดซอหนังหายได้เกถ่าแนะสลับปะมวยจำนวนปูแก้อวดโดยสัตว์กระงอกจังชบเต้าปูงอลสมเตียนอ้อยปูงอลทอดวิ่งกับแบน60 ลิ้นเทเนียเอ็ม ក្រោយឃើញលោកម៉ៃសកុននិយាយបែបនេះធ្វើឲ្យមហាជនជាច្រើនបានសម្ដែងការមិនពេញចិត្តយ៉ាងខ្លាំងទៅកាន់សម្ដីរបស់តារាប្រុសរូបនេះព្រោះថាអឹមវីមួយនេះទាំងទស្សនីយភាពដែលរំលេចដោយសិល្បៈកេរដំណែលវប្បធម៌ជាតិល្ខោនខោលល្ខោនប្រមោលស្បែកធំនិងក្បាច់គុណ បកតោនឹងអត្តន័យនៃបទចម្រៀងដែលលើកដំកើងនៅតម្លៃស្រ្តីខ្មែរដ៏អង្អាចក្លាហាននិងអស្ចារ្យដែលគ្មាននរណាម្នាក់អាចមើលងាយជាន់ឆ្លីបានចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាន នឹងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា